ទ <laughs> ស្សនៈរបស់ព្រះបាទជ័យវរ្ម័នទី7ព្រះអង្គមានទស្សនៈថាបើសាងសង្គមកសាងប្រទេសជាតិឲ្យទៅជាឋានសួគ៌មានន័យថាស្ថានសួគ៌ស្អាតល្អចឹងចាំបាច់ការអភិវឌ្ឍស្រុកទេសហើយជាពិសេសថ្មមិនបាននយាយឲ្យទលំតលីដល់ ប្រទេសដើមមូលនេះអាត្មានិយាយត្រឹមតែវត្តប្រាសាទស្រះកណ្ដាលមួយនេះយើងបានធ្វើចំឲ្យមានសភាពល្អដោយការអភិវឌ្ឍសម្ណងស្ថាបត្យកម្មបពធោហើយជាពិសេសព្រះវិហារដែលញាតិញោមនឹងសម្លាំងមើលអឺដែលខ្ញុំបង្កអាត្មាកំពុងតែជោនៅខាងខាងមុខព្រះវិហារហ្នឹងហើយមួយទៀតប្របាត ជារមន្តី7ប្រអង្គមានទស្សនៈថាបើកសាងធនធានមនុស្សឲ្យទៅជាទេវតាមានន័យថាមនុស្សរូបរាងជាមនុស្សមិនមែនប៉ុន្តែគំនិតទស្សនៈការអប់រំហ្នឹងគឺថាខ្ពងខ្ពស់មានប្រាជ្ញាល្អនឹងឯដោយមានចំណេះដឹងមានធនធានល្អសម្រាប់អភិវឌ្ឍពីព្រោះសំណង់អវ័យវៃជារូបវន្តបុគ្គលហ្នឹងគឺបានចាញ់ពីគំនិត ទស្សនៈការអប់រំរបស់មនុស្សម្នាក់ម្នាក់ណឹងឯងចឹងបានទាំង២ចំណុចនេះយើងអាចយកជាចំណុចក្នុងការគិតថាទស្សនៈរបស់ប្របាទជ័យវិរិប័តទី7ហ្នឹងគឺល្អប្រពៃមែនទែនគឺថាបើកសាងសង្គមជាតិឲ្យទៅជាស្ថានសួគ៌បើកសាងមនុស្សគឺថាឲ្យទៅជាទេវតាទាំងដែលខ្លួនឯងជាមនុស្សសោះក៏ប៉ុន្តែឲ្យខ្លាំងឲ្យល្អឲ្យអស្ចារ្យដូចទេវតា